và tụ bay chia pi phục lô bằng to sân là khăn bạc bát bàn này cà ri để bát chúng cứ covid đập bốn nâng sừng kìm rồi viếng rồi xì hai nâng ukraine bọn tài sạc cam mà phép đặc trưng chuyên tâm nâng tam của phong phái và xoay giặt cầm phong phái nơi tại miền đầm nà cà lo và sá chỉ thò mặt làm tì chắc đại bà phong bốn khai cho năm đi bà phong phái xoay giặt cầm phong phái như rốt chấm nốt bán chiên sam sập liền đà làm đấy nó bà cà lắng mà phải mùi phía rối và tiếp tân nâng cho năm tầm mình đại phụng toàn thưa và sa mạn cam nội tì và thân đặng nòng của phong phái xoay giặt cầm phong pin ban an thá nơi chà chó tùng ninh chân chối của phong phái và phụng bốn khai đi miền phía bắc miền và phần tây về hạ bay đôi chân đầu miền cầm rận lại tế và thiên tân đặng nằm muốn đời xa tại cả thòm thòi cho nấy cả bên chia tinh tâm ninh được năng với sai cắt đế campuchia tại đòn trong cả ngày xa phần miền digital khai bốn mươi lăm ất lơ rừng rào đi đôi to tận đi mà យោតាមសេចក្តីប្រកាសព័ត៌មានរបស់កំពង់ផែស្វយ័តភ្នំពេញបានបង្ហាញថានៅរយៈពេល9ខែឆ្នាំ2021មកភីពីបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែនេះមានចិត្ត31ម៉ឺនកុងតឺន័រមានការកើនឡើងជាង20%បើធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2021លោកហឺបាវីប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាប្រធានអគ្គនាយកកំពង់ផែស្វយ័តភ្នំពេញបានក៏សម្គាល់ឃើញថាចរាចរណ៍នាវាដឹកទំនិញចេញចូលកំពង់ផែស្វយ័តភ្នំពេញនៅតែដំណើរការជាធម្មតានឹងរក្សាបាននៅកំណើនវិជ្ជមានប៉ុន្តែបើធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2021កំណើននេះហាក់នៅមានកម្រិតនៅឡើយនៅមានកម្រិតក៏ដោយសារតែបច្ចុប្បន្នការបញ្ជាទិញផលិតផលកាត់ដេរសម្លៀកបំពាក់និងស្បែកជើងពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកហាក់មានការថយចុះបន្តិចធៀបនឹងឆ្នាំ2021ជារួមទៅគឺ9ខែនេះមានការកើនបើធៀបជាមួយនឹងឆ្នាំទៅមិញគ្រាន់តែទំនួលក្រោយ9ខែហ្នឹងវាមានរៀងការថមថយតិចដោយផលិតផលរោងចក្រកាត់ដេរដូចមានការពិយាឬក៏ផ្អាក order ខ្លះទោះជាយ៉ាងណាក៏ឆ្នាំនេះនឹងមានកំណើនប្រមាណជា 15% ខ្ញុំគិតថាប្រកបជារួមហើយព្រោះវាបើតាមការប៉ាន់ស្មានយើងទ្រង់ថានឹងកើនប្រមាណជា 25% ឆ្នាំនេះប៉ុន្តែដល់ឥឡូវនេះវាអាចនឹងកើនក្នុងប្រមាណ 15% ទេតែអ្វីដែលជាការកត់សម្គាល់នោះផលិតផលកសិកម្មរបស់យើងនៅតែមានចំនួនថេរដដែលទេបាទការនាំចេញបាទត្បិតសកម្មភាពនាវាដឹកទំនិញចេញចូលដំណើរការជាធម្មតាក៏ពិតមែនតែបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននៅតែជាឥទ្ធិពលមួយចំនួនដល់វិស័យដឹកជញ្ជូននៅកម្ពុជាពិសេសការកាត់បន្ថយការបញ្ជាទិញផលិតផលកាត់ដេរសម្លៀកបំពាក់និងស្បែកជើងពីសហគមន៍អឺរ៉ុបតែម្ដងក៏ប៉ុន្តែបើទោះជាបែបនេះក្តីលោកហឺបាវីនៅតែបង្ហាញនូវគំនិតសន្តិធិនិយមនិងមានក្តីរំពឹងថាសកម្មភាពដឹកជញ្ជូនទំនិញចេញចូលកំពង់ផែស្វយ័តភ្នំពេញនៅតែរក្សាបានកំណើនវិជ្ជមានទាំងនៅឆ្នាំ2022និងនៅឆ្នាំ2023សូមបញ្ជាក់ថាជាមធ្យមប្រាក់ចំណូលកំពង់ផែស្វយ័តភ្នំពេញមានកំណើនក្នុងរង្វង់ 20% ជារៀងរាល់ឆ្នាំក៏ប៉ុន្តែប្រសិនបើស្ថានភាពពិភពលោកនៅមិនទាន់មានស្ថិរភាពទេនោះកំណើនរបស់កំពង់ផែស្វយ័តភ្នំពេញអាចនឹងសម្រេចបានក្នុងរង្វង់ប្រមាណ 15% ប៉ុណ្ណោះនៅក្នុងឆ្នាំ2022នេះនេះជាការបញ្ជាក់របស់លោកហឺបាវីប្រធានអគ្គនាយកកំពង់ផែស្វយ័តភ្នំពេញ